សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងស្រាម៉ៅវគ្គទី2បន្ទាប់ពីកូនស្រីរបស់ពូព្រាមនិងមីងត្រង់គឺស្រីពៅនិងជីវ៉ាបានស្លាប់បាត់បង់ជីវិតទៅមីងត្រង់មានសតិមិនសូវជាល្អសោះនោះឡើយចេះតែរវើរវាយហើយស្រែកហៅរកកូនទាំងពីរនាក់សឹងគ្រប់ពេលវេលាជួនកាលនៅពេលអាធ្រាត្រស្ងាត់គាត់បានដើរមកស្រះនេះដែលជាកន្លែងដែលស្រីពៅនិងជីវ៉ាបានស្លាប់ហើយអង្គុយយំតែឯងរហូតលងលក់នៅមាត់ស្រះនេះក៏មានដោយសារតែបែបនេះហើយពូព្រាមមានការព្រួយបារម្ភនឹងប្រពន្ធរបស់គាត់ជាខ្លាំងដោយពេលខ្លះគាត់ចេះតែឃើញមីងត្រង់និយាយតែឯងនៅនឹងមុខផ្ទះរបស់គាត់មានលក្ខណៈហាក់បីដូចជាគាត់កំពុងនិយាយជាមួយនឹងកូនស្រីទាំងពីរនាក់របស់គាត់ដូច្នោះដែរដោយពូព្រាមបានឮមីងត្រង់តែងតែនិយាយហាក់បីដូចជាកំពុងទូមានកូនស្រីទាំងពីរនាក់នោះកុំឲ្យទៅលេងទឹកព្រោះខ្លាចលង់ទឹកហើយជួនកាលមីងត្រង់ក៏យកដៃខ្ទប់មុខយំហើយចេះតែបន្ទោសខ្លួនគាត់ថាមកពីខ្លួនគាត់មិនបានមើលកូនទាំងពីរឲ្យបានដិតដល់ទើបបណ្ដាលឲ្យបាត់បង់កូនទាំងពីរនាក់អាការៈរបស់មីងត្រង់ចេះតែធ្ងន់ធ្ងរឡើងពីមួយថ្ងៃទៅមួយថ្ងៃហើយពូព្រាមក៏ចេះតែនិយាយពន្យល់គាត់ផងដែរក៏ប៉ុន្តែមីងត្រង់តែងតែឆ្លើយថាគាត់មិនបានមានសតិមិនល្អនោះទេកាលដែលគាត់និយាយនោះគឺនិយាយជាមួយនឹងកូនស្រីទាំងពីរដែលតែងតែអន្ទងហៅគាត់ហើយប្រាប់គាត់ថាពួកគេមិនអាចចាក់ចេញពីស្រះនោះបានឡើយក្រោយពីលោកតាបានសូត្រមន្តសង្កត់ព្រលឹងនៅស្រះនោះហេតុនេះហើយគាត់ចង់កំដរកូនស្រីរបស់គាត់ទាំងពីររហូតដល់ពួកគេបានទៅចាប់ជាតិចាប់កំណើតចំណែកឯពូព្រាមមានយប់ខ្លះក៏យល់សពឃើញខ្មោចកូនស្រីទាំងពីររបស់ខ្លួនយំរងាអោបបងប្អូននៅនឹងមាត់ស្រះដោយមានខ្សែសីមាចងយ៉ាងជាប់ស្រែកឲ្យគាត់ជួយដូច្នេះហើយរាល់ថ្ងៃអារម្មណ៍របស់គាត់ក៏នៅមិនសុខនោះឡើយគាត់ដឹងថាកូនស្រីទាំងពីរនេះទោះបីស្លាប់ទៅហើយក៏នៅតែមិនទាន់ដាច់អាល័យពីម្ដាយរបស់គេឡើយហើយម្ដាយរបស់គេអាចនឹងមានគ្រោះថ្នាក់ដោយសារតែការមិនដាច់អាល័យនេះហេតុនេះគាត់ក៏បានយកសំណែនទៅសែននៅនឹងមាត់ស្រះនោះជាញឹកញាប់ហើយបន់ស្រន់ឲ្យកូនទាំងពីរនោះទៅចាប់ជាតិចាប់កំណើតគុំមុខលេងឬនៅមិនទាន់ដាច់អាល័យពីម្ដាយរបស់គេផងដែរនិយាយពីខ្មោចជីវ៉ានិងស្រីពៅវិញកាលបើស្លាប់បាត់ទៅហើយនោះនៅមិនដាច់អាល័យពីម្ដាយឪពុករបស់គេជាការពិតមែនតែមិនអាចធ្វើអ្វីបានឡើយព្រោះខ្លួនត្រូវបានព្រះសង្ឃសូត្រមន្តចងព្រលឹងជាប់មិនឲ្យចេញដើរផ្ដេសផ្ដាសក្រៅពីស្រះនេះឡើយហេតុនេះហើយពួកគេបានត្រឹមតែពន្យល់សពឪពុកម្ដាយរបស់ខ្លួននិងលោកអ្នកណាដែលដើរកាត់ទីនេះនៅពេលយប់ឬប្រលប់ស្ងាត់ប៉ុណ្ណោះរីឯដែនដែលជាសង្សាររបស់គេវិញក៏មិនសូវជារីករាយប៉ុន្មានដែរចាប់តាំងពីជីវ៉ាបានស្លាប់ទៅគេតែងតែអង្គុយស្រងោតស្រងាត់នៅនឹងមុខផ្ទះរបស់គេកន្លែងដែលគេធ្លាប់បានជជែកលេងជាមួយនឹងជីវ៉ាថ្ងៃខ្លះគេក៏បានទៅសួរសុខទុក្ខមីងត្រង់ហើយថ្ងៃខ្លះទៀតគេក៏បានទៅស្រែជាមួយនឹងពូព្រាមនិងមីងត្រង់ផងដែរកាលល្ងាចមួយនោះពូដែកនឹកស្មានថាព្រលឹងទាំងនោះត្រូវបានព្រះសង្ឃបណ្ដេញចេញពីស្រះទៅហើយគាត់ក៏បានជិះកង់ដឹកធុងទឹកមកស្រះនេះដើម្បីដងទឹកបានមួយធុងយកទៅផ្ទះទុកសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃលុះមកដល់មាត់ស្រះស្រាប់តែគាត់បានឃើញខ្មោចជីវ៉ាកំពុងតែអង្គុយលេងនៅលើស្ពាននោះ
ខ្លួនប្រាណរបស់នាងហុំព័ទ្ធទៅដោយស្លែកាន់ហើយមានភ្នែកលៀនធំធំគ្រាន់តែឃើញពូដែកភ្លាមខ្មោចនេះក៏បានសើចដាក់គាត់ហើយបក់ដៃឲ្យគាត់ចូលទៅក៏ប៉ុន្តែពូដែកភ័យញ័រដៃញ័រជើងបកតែក្បាលកង់វឹងជិះយ៉ាងលឿនចូលទៅក្នុងភូមិបាត់ទៅលុះថ្ងៃបន្ទាប់គាត់ក៏បានទៅផ្ទះរបស់ពូព្រាមដើម្បីប្រាប់អំពីរឿងរ៉ាវនេះដល់គាត់ពូព្រាមរឹតតែមិនសប្បាយចិត្តក្រោយបានដឹងថាកូនស្រីរបស់ខ្លួនទាំងពីរមិនទាន់បានទៅចាប់កំណើតហើយបានលងអ្នកភូមិធ្វើឲ្យអ្នកភូមិនៅមិនសុខហេតុនេះហើយគាត់ក៏បានប្រាប់ទៅពូដែកថាគាត់នឹងទៅជួបលោកតាម្ដងទៀតដើម្បីសួរនាំឲ្យច្បាស់លាស់នៅរឿងដែលខ្មោចទាំងពីរនេះមិនទាន់បានទៅចាប់កំណើតនិយាយអំពីនាយឥណ្ឌាដែលត្រូវបានខ្មោចជីវ៉ានិងស្រីពៅលងវិញក៏បានដើរលក់មុងភួយធ្លាយពីភូមិមួយទៅភូមិមួយតែលក់យ៉ាងណាក៏លក់មិនដាច់សោះឡើយដោយសារតែមានការហត់នឿយពេកគាត់ក៏បានសម្រាកនៅក្រោមដើមអំពិលទឹកបារាំងធំមួយដែលដុះនៅកណ្ដាលវាលមួយដោយសំណាងមិនល្អគាត់មិនបានដឹងអំពីប្រវត្តិដើមអំពិលទឹកបារាំងនេះឡើយដោយនៅនឹងដើមអំពិលទឹកបារាំងនេះធ្លាប់មានចោរប្លន់អ្នកខ្វៀលគោម្នាក់ហើយសម្លាប់ម្ចាស់គោរួចអូសសាកសពយកមកទុកឲ្យហើមស្អុយរលួយនៅក្រោមដើមនេះនៅពេលដែលគាត់កំពុងសម្រាកយ៉ាងសុខស្រួលនៅក្រោមដើមនោះស្រាប់តែមានសំឡេងស្លឹកឈើគ្រីសគ្រុសដូចជាមានអ្នកណាម្នាក់កំពុងតែឡើងដើមឈើអញ្ចឹងដែរដោយសំឡេងរំខានពេកនាយឥណ្ឌាក៏បានភ្ញាក់ហើយបើកភ្នែកឡើងស្រាប់តែគាត់បានឃើញបុរសម្នាក់ស្លៀកសម្លៀកបំពាក់សមានមុខមាត់រលេះរលួយសុទ្ធតែឈាមអង្គុយនៅនឹងមុខគាត់នាយឥណ្ឌានេះឃើញហើយមានការផិតភ័យជាខ្លាំងហើយក៏ស្ទុះងើបយ៉ាងលឿនរត់ចេញពីទីនេះចោលបង្វិចមុងភួយរបស់គាត់អស់ទៅដោយសារតែគាត់ជួបខ្មោចច្រើនលើកច្រើនសារពេកនាយនេះក៏សម្រេចចិត្តឈប់លក់ហើយធ្វើដំណើរត្រឡប់ទៅស្រុកកំណើតវិញបាត់ទៅព្រោះតែសេចក្តីនឹករលឹកដល់កូនទាំងពីរនាក់ពេកនៅអាត្រៀតមួយមីងត្រង់បានរវើរវាយងើបដើរទៅមាត់ស្រះទាំងយប់គាត់ដើរបណ្ដើរទឹកភ្នែកក៏ហូរចុះបណ្ដើររហូតដល់មាត់ស្រះនោះពេលទៅដល់គាត់បានឃើញខ្មោចជីវ៉ានិងស្រីពៅកំពុងអង្គុយយំនៅនឹងមាត់ស្រះនោះដោយសេចក្តីនឹករលឹកមីងត្រង់ក៏បានយំអោបព្រលឹងកូនទាំងពីរនាក់ហើយរៀបរាប់អំពីទុក្ខវេទនាដែលកើតមានឡើងនៅក្នុងចិត្តរបស់គាត់ឲ្យកូនទាំងពីរបានដឹងរីឯពូព្រាមបានភ្ញាក់ពីដំណេកមិនបានឃើញមីងត្រង់នៅសម្រាកក្បែរខ្លួនគាត់ក៏បានដើររកមីងត្រង់ពេញផ្ទះតែរកយ៉ាងណាក៏រកមិនឃើញសោះឡើយហេតុនេះហើយគាត់ក៏បានសម្រេចចិត្តទៅហៅដែនដើម្បីទៅរកមីងត្រង់នៅនឹងមាត់ស្រះលុះពេលទៅដល់មាត់ស្រះនោះពួកគេទាំងពីរនាក់ក៏បានឃើញមីងត្រង់កំពុងអង្គុយយំតែម្នាក់ឯងហើយនិយាយរៀបរាប់ទុក្ខវេទនារបស់គាត់តែម្នាក់ឯងពូព្រាមនិងដែនបានដឹងថាមីងត្រង់មិនមែនមានសតិមិនល្អទេតែគាត់អាចនឹងមើលឃើញព្រលឹងរបស់ជីវ៉ានិងស្រីពៅដូច្នេះពូព្រាមក៏បានចូលទៅក្បែរមីងត្រង់ហើយសួរនាំគាត់អំពីអ្វីដែលមីងត្រង់កំពុងតែមើលឃើញមីងត្រង់បានប្រាប់ថាគាត់ឃើញជីវ៉ានិងស្រីពៅកំពុងអង្គុយយំនៅនឹងមុខអ្នកទាំងអស់គ្នាហើយប្រាប់ថានឹកអ្នកទាំងអស់គ្នាខ្លាំងណាស់ពូព្រាមជាមនុស្សចាស់ទុំក៏បាននិយាយទៅកាន់ខ្មោចកូនស្រីទាំងពីរនោះថាអើជីវ៉ានិងស្រីពៅកូនស្រីបានជាកូនស្លាប់បាត់ទៅហើយកូនគុំមកនៅវល់វល់នឹងម្ដាយរបស់ឯងអីចូលកូនទាំងពីរនាក់រូតរះទៅចាប់កំណើតធ្វើជាមនុស្សម្នានឹងគេចុះហើយជាតិក្រោយកុំឲ្យអភ័ព្វដូចជាតិនេះទៀតណាកុំឲ្យម្ដាយរបស់ឯងពិបាកតទៅទៀតអីណា
រួចហើយមីងត្រង់បានប្រាប់អ្នកទាំងពីរថាជីវ៉ានិងស្រីពៅនិយាយថាពួកគេទាំងពីរនាក់មិនអាចទៅចាប់កំណើតបានទេព្រោះពួកគេត្រូវលោកតាសង្កត់ព្រលឹងមិនឲ្យចេញទៅណាក្រៅពីស្រះនេះទេហើយក៏មិនឲ្យធ្វើបាបអ្នកណាដែរពូព្រាមក៏និយាយលួងលោមមីងត្រង់ថាមិនអីទេស្អែកនេះជាថ្ងៃសិលហើយចាំខ្ញុំនឹងទៅពិគ្រោះយោបល់ជាមួយនឹងលោកតាឥឡូវនេះយើងទៅផ្ទះសម្រាប់សិនចុះចាំដល់ថ្ងៃស្អែកយើងទៅឲ្យលោកតាទូទាយពីកូនស្រីទាំងពីរនឹងមើលថាតើយើងគួរធ្វើយ៉ាងណាទៀតនិយាយចប់មីងត្រង់ក៏បានយល់ព្រមទៅជាមួយនឹងពូព្រាមនឹងដែនដើម្បីទៅសម្រាកសិនលុះស្អែកឡើងទាំង3នាក់ក៏បានជិះរទេះគោទៅវត្តដើម្បីជួបជាមួយនឹងលោកតាហើយនិយាយដំណើររឿងទាំងអស់ប្រាប់លោកតាក៏មានប្រសាសន៍ថាញោមប្រុសញោមស្រីបើតាមការទូទាយរបស់អាត្មាឃើញថាព្រលឹងខ្មោចនោះមិនមែនជាព្រលឹងរបស់ញោមស្រីពៅនិងញោមជីវ៉ានោះទេពួកគេគ្រាន់តែជាអភូតដែលនៅចាំកន្លែងដែលពួកគេស្លាប់តែប៉ុណ្ណោះអភូតនេះមិនដឹងសាច់ញាតិដូចជាវិញ្ញាណធម្មតាឡើយព្រលឹងរបស់ញោមស្រីទាំងពីរបានទៅចាប់កំណើតហើយតើគឺមកនៅជាមួយនឹងអ្នកទាំងពីរនាក់នឹងហើយមកទាំងពីរនាក់តែម្ដងដោយសារតែគេមិនដាច់អាល័យនឹងអ្នកទាំងពីរអភូតទាំងពីរនោះមិនអាចចេញទៅណាក្រៅពីស្រះនោះបានឡើយព្រោះអាត្មាបានសង្កត់ព្រលឹងមិនឲ្យចេញដើរហើរពីវាលពីកាលនោះទេតែមិនមែនមានន័យថាពួកគេមិនអាចចេញលងមនុស្សបានទេប្រសិនបើអ្នកណាលេខដាក់ជាងពួកគេអាចចេញឲ្យឃើញក៏ថាបាននៅក្នុងស្រះនោះក៏នៅមានខ្មោចទឹកពីរក្បាលទៀតដែលមួយក្បាលរស់នៅទីនោះយូរយារណាស់មកហើយខ្មោចមួយក្បាលទៀតនោះជាខ្មោចរបស់ញោមព្រែកដែលបានលង់ទឹកស្លាប់ពួកគេត្រូវបានអាត្មាសង្កត់ជាប់នៅនឹងបាតស្រះមិនអាចឡើងមកលើបានឡើយដោយខ្មោចទាំងពីរនេះមានភាពសាហាវជាងអភូតរបស់ញោមជីវ៉ានិងញោមស្រីពៅពូព្រាមបានសួរទៅកាន់លោកតាថាតើកណាត្រូវធ្វើយ៉ាងណាទៅបើអភូតទាំងពីរនេះចេះតែមកពង្វក់ស្មារតីប្រពន្ធកណាបែបនេះលោកតាក៏បានតបថាញោមស្រីត្រង់ហេតុតែស្លុតចិត្តទៅនឹងការបាត់បង់កូនស្រីដល់ទៅពីរអ្នកក្នុងពេលតែមួយធ្វើឲ្យលំបាកចិត្តបណ្ដាលឲ្យជីវិតមិនស្រស់ស្រាយលេខក៏ដាក់មិនងើបសោះឡើយអាត្មានឹងចងដៃញោមស្រីនឹងអំបោះនេះហើយញោមយកទឹកមុននេះទៅស្រោចនៅនឹងមុខផ្ទះដើម្បីកុំឲ្យអភូតទាំងនោះចូលមកបៀតបៀនផ្ទះញោមទាំងពីរបានចំណែកឯស្រះនោះជាកន្លែងដែលគេរស់នៅយូរយារណាស់មកហើយយើងមិនអាចទៅដេញគេចេញនោះទេយើងមានតែប្រុងប្រយ័ត្នហើយទុកឲ្យពេលវេលាជាអ្នកបន្សាបព្រលឹងខ្មោចទាំងនោះចុះអាត្មាបានត្រឹមតែសូត្រមន្តសង្កត់ព្រលឹងកុំឲ្យពួកគេដើរហើរផ្ដេសផ្ដាស់តែប៉ុណ្ណោះលុះបានដំបូន្មានពីលោកតាហើយពូព្រាមបានត្រឡប់មកផ្ទះវិញហើយធ្វើតាមបង្គាប់របស់លោកតាដោយយកទឹកមន្តស្រោចទៅលើផ្ទះនិងមុខផ្ទះរបស់គាត់លុះយប់ឡើងអាភូតទាំងនោះក៏បានអន្ទងហៅមីងត្រង់ក៏ប៉ុន្តែដោយមហិទ្ធិឫទ្ធិនៃទឹកមន្តនិងអំបោះដែលចងនៅនឹងដៃមីងត្រង់ធ្វើឲ្យគាត់មិនបានឮសំឡេងអន្ទងរបស់អ្នកទាំងពីរនោះឡើយអ្នកទាំងពីរនេះខឹងសម្បាជាខ្លាំងហើយក៏យំស្រែកបោកខ្លួនប្រាណនៅនឹងមាត់ស្រះនោះរហូតទាល់តែមាន់រងាវទើបលិចចូលទៅក្នុងស្រះនោះវិញចំណែកឯលោកតាក៏បានតាំងសមាធិរាល់យប់ឃើញពីនិស្ស័យរបស់ខ្មោចទឹកទាំង4នោះដូច្នេះហើយថ្ងៃមួយព្រះអង្គក៏បានហៅអ្នកស្រុកមកជួបជុំគ្នាដើម្បីពិភាក្សាអំពីរឿងស្រះនេះដោយព្រះអង្គឲ្យដំបូន្មានទៅអ្នកស្រុកនេះថាស្រះនេះដាច់ខាតត្រូវតែលុបចោលព្រោះថាខ្មោចទាំងនេះកាន់តែសាហាវពីមួយថ្ងៃទៅមួយថ្ងៃហេតុនេះហើយព្រះអង្គសូមឲ្យអ្នកភូមិទាំងអស់ដែលធ្លាប់តែប្រងើយកន្តើយធ្វើការងារយកតែសុខរៀងៗខ្លួននោះបែរមកធ្វើការសាមគ្គីគ្នាដើម្បីជីកដីលុបស្រះនេះចេញដោយគិតគ្នាអស់រយៈពេលមួយព្រឹកធំមកអ្នកភូមិទាំងអស់ក៏បានយល់ឃើញថា
តាំងពីដើមរៀងមកនៅក្នុងភូមិរបស់ខ្លួនពុំសូវចេះសាមគ្គីគ្នាឡើយគឺមិនខ្វល់អំពីគ្រោះថ្នាក់នៃស្រះនេះទៅលើអ្នកភូមិផងរបងជាមួយខ្លួននោះទេហេតុនេះហើយអ្នកភូមិទាំងនោះក៏សម្រេចចិត្តធ្វើការជាមួយគ្នាដោយរួបរวมគ្នាធ្វើការយ៉ាងមមាញឹកមានអ្នកខ្លះជីកដីមានអ្នកខ្លះជញ្ជូនដីយ៉ាងសស្រាក់សស្រាំដើម្បីលុបនៅស្រះខ្មោចនេះក្រោយធ្វើការអស់រយៈពេលជិត2អាទិត្យមកស្រះនេះក៏ត្រូវបានលុបទាំងស្រុងហើយអ្នកភូមិបានកាប់ចោលរាល់ដើមឫស្សីនិងព្រៃដុបតូចៗទាំងឡាយដែលធ្វើឲ្យដីនៅតំបន់នេះមានសភាពស្ងប់ស្ងាត់ដីទីនោះត្រូវបានអ្នកភូមិប្រកាសឲ្យអ្នកភូមិដទៃទៀតដែលពុំទាន់មានដីនៅមកសង់ផ្ទះនៅទីនោះដើម្បីឲ្យកំណើនប្រជាជននៅក្នុងភូមិរបស់ពួកគេមានការកើនឡើងហើយមិនមានសភាពស្ងាត់ដូចមុនរយៈពេលកន្លងផុតទៅជាច្រើនខែមីងត្រង់មានផ្ទៃពោះម្ដងទៀតហើយមិនយូរប៉ុន្មានគាត់ក៏កើតបានកូនស្រី2ហើយគាត់បានដាក់ឈ្មោះឲ្យកូនទាំងពីរនោះថាជីវ៉ានិងស្រីពៅព្រោះគាត់បានយល់សប្តិឃើញថាកូនទាំងពីរនេះមកសុំរស់នៅជាមួយនឹងគាត់វិញហើយនឹងនៅជាមួយគាត់ជារៀងរហូតចំណែកឯដែនក្រោយពីជីវ៉ាស្លាប់បាត់ទៅគេក៏មិនបានសម្លឹងមើលមនុស្សស្រីណាទៀតឡើយហើយក៏ទៅបួសអស់រយៈពេលជាច្រើនឆ្នាំហើយសឹកមកប្រកបរបរធ្វើស្រែចម្ការវិញពេលវេលាក្រោយមកទៀតជីវ៉ានិងស្រីពៅក៏ធំដឹងក្តីហើយជីវ៉ាដោយហេតុតែនៅចាំកំណើតហើយមានការអាណិតដែនដែលស្មោះនឹងគេជាពុនពេកគេក៏សម្រេចចិត្តរៀបការជាមួយនឹងដែនដែលមានអាយុចាស់ជាងគេជាច្រើនឆ្នាំនោះអ្នកទាំងពីររួមទាំងពូព្រាមនិងមីងត្រង់ស្រីពៅផងនោះក៏រស់នៅដោយសុខសាន្តនៅក្នុងភូមិនោះដោយស្រះខ្មោចនោះពុំមានទៀតឡើយនៅក្នុងភូមិនេះលោកអ្នកទស្សនាជាទីរាប់អានរឿងស្រះខ្មោចវគ្គ2សូមបញ្ចប់ដោយបរិបូរត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុច Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីៗសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទស្សនារឿងនិទានជាច្រើនទៀតសូមចូលទៅកាន់ Channel និទានរឿងខ្មែរឬចុចនៅ link ខាងក្រោមវីដេអូហើយបើសិនជាលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច like និងចុច share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារសូមជូនពរលោកអ្នកឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារមានដំណើរកម្សាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា